កថ្ងៃដែលយើងបែកគ្នាដូចជាយូរដែរហើយហើយអ្វីចឹងអើយមិនទាន់បំភ្លេចរុងគេទាំងនឹងច្បាំងថាគេមិននឹកយើងទេពេលនឹងគេមានអ្នកថ្មីទៅហើយជាយឹមប្រាប់ខ្លួនឯងថាអោឈប់គិតពីអូនប៉ុន្តែបែងដងវាមិនព្រមស្ដាប់ឡើយនឹងរាល់ថ្ងៃជាទម្លាប់ទៅហើយបែងដងអើយមិនដេកកំសាយ៉ាងនឹងបើជាទម្លាប់ផ្សេងខ្ញុំអាចកែបានខ្លាំងតែនឹងវាពិបាកខ្លាំងណាស់បើសិនអោយកាត់ចិត្តពីគេជាទំលាប់អាក្រងដែលនឹកសងសាចឹងជាទំលាប់អាក្រងដែលនៅនឹកដល់នេះចឹងទៀងដើរគេប្រាំយ៉ាងច្បាស់ថាគេឃើញផ្លូវនឹងវើវែងទេសួរខ្លួនឯងថាពេលណាទើបបំភ្លេចគេបានបើចិត្តនេះមិនខ្លាហាននៅតែនឹកដល់គេមិនដឹងប្រាប់ពេលយូរប៉ុន្មានទេខ្ញុំអាចកាត់ចិនពីគេហើយព្រមតទួលអ្នកថ្មីជាយឹមប្រាប់ខ្លួនឯងថាអោឈប់គិតពីអូនបែងដងវាមិនព្រមស្ដាប់ឡើយនឹងរាល់ថ្ងៃជាទម្លាប់ទៅហើយបែងដងអើយមិនដេកកំសាយ៉ាងនឹងបើជាទម្លាប់ផ្សេងខ្ញុំអាចកែបានខ្លាំងតែនឹងវាពិបាកខ្លាំងណាស់បើសិនអោយកាត់ចិត្តពីក្រងដែលនឹកសងសាចឹងជាទំលាប់អាក្រងដែលនៅនឹកដល់នេះចឹងទៀងដើរគេប្រាំយ៉ាងច្បាស់ថាគេគ្មានផ្លូវនឹងវើវែងទេសួរខ្លួនឯងថាពេលណាទើបបំភ្លេចគេបានបើចិត្តនេះមិនខ្លាហាននៅតែនឹកដល់គេមិនដឹងប្រាប់ពេលយូរប៉ុន្មានទេទើបខ្ញុំអាចកាត់ចិនពីគេហើយព្រមតទួលអ្នកថ្មីគឺជាទំលាប់អាក្រងដែលនឹកសងសាចឹងជាទំលាប់អាក្រងដែលនៅនឹកដល់អ្នកចឹងទៀងដើរគេប្រាំយ៉ាងច្បាស់ថាគេគ្មានផ្លូវនឹងវើវែងទេសួរខ្លួនឯងថាពេលណាទើបបំភ្លេចគេបានបើចិត្តនេះមិនខ្លាហាននៅតែនឹកដល់គេមិនដឹងប្រាប់ពេលយូរប៉ុន្មានទេទើបខ្ញុំអាចកាត់ចិនពីគេហើយព្រមតទួលអ្នកថ្មី